អាក្លោលេងដៃកូនស្រីយើងឥឡូវនេះភ្លាមអាជ្រិញដល់កអាកាន់ដៃគ្រាមនឹងសោះធ្វើឯងខឹងឯណាអាពេលនៅតែ2នាក់កុំថាឡើយចាប់ដៃវានឹងចាប់ដោះអូយចាប់កំប៉ុងទឹកដោះគូអាយសួរថាស្រឡាញ់សង្សារចាស់អត់ស្រឡាញ់សួរនឹកគេអត់នឹកតែគ្រាន់ថាវាជាអតីតកាលរបស់យើងអ្វីទាំងអស់វាបានហូរហើយហើយសួរថាយកមិញខ្ញុំដើរតាំងតាំងក្បាលបុកជញ្ជាំងទៅប៉ុណ្ណាណៃតាសុំយាយស្ដែងតាសឿនពូមឿមីងជឿនគាត់ឃើញក៏ភ័យខ្លាំងរត់ជន់ពីងជន់បោតមួនភ័យលោតខ្លោតចូលគុំស្រុកក្រៃ